ស្ពានដឹកចំណុចវត្តស្លែងស្រុកជីក្រែងបណ្ដាលឲ្យរថយន្តដឹកថ្មធ្លាក់ចូលទឹកនិងមនុស្សម្នាក់រងរបួសត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងកាលពីថ្ងៃទី 25 ខែកុម្ភៈឆ្នាំ 2022ម្សិលមិញស្ថិតនៅក្នុងភូមិព្រិញឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបបើតាមស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានឲ្យដឹងថារថយន្តម៉ាកនីសាន់ប្រភេទបែនដឹកថ្មពាក់ស្ល